អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីនារីវ័យ19ឆ្នាំម្នាក់ត្រូវរស់នៅក្នុងធុងជ័រដោយសារតែហេតុផលគួរឲ្យអាណិតខ្លោចចិត្តមួយចាថាតើមូលហេតុអ្វីនោះបានជាគាត់មានកាយសម្បត្តិបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ពិតជាគូឲ្យអាសូរនឹងខ្លោចចិត្តជាខ្លាំងនារីម្នាក់ដោយសារតែជំងឺក្តៅខ្លាំងធ្វើឲ្យដៃជើងរបស់នាងមិនអាចលូតលាស់សោះដោយនាងត្រូវរស់នៅយ៉ាងវេទនាក្នុងកឋុនជ័រនាងក្រមុំខាងលើគឺជាជនជាតិនីសេរីយ៉ាមានអាយុ15ឆ្នាំហើយត្រូវក្រុមគ្រួសារយកនាងដាក់ក្នុងកឋុនជ័រលើកទៅមកជារៀងរាល់ថ្ងៃបើតាមស្ត្រីជាម្ដាយបានឲ្យដឹងថា កាលកូនស្រីគាត់ម្នាក់នេះទៅតែកើនគឺមានសុខភាពល្អធម្មតាតែរីកលូតលាស់ដងខ្លួនពី1ថ្ងៃទៅ1ថ្ងៃមិនដូចកូនគេសោះហើយក៏មិនចេះក្រឡាប់ដែរតែគាត់ក៏មិនបានចាប់អារម្មណ៍ទេស្រាប់តែចូលដល់អាយុ6ខែកូនស្រីគាត់ក្តៅខ្លួនខ្លាំងក៏ធ្វើឲ្យដៃជើងកូនស្រីស្វិតអស់កំរើកលែងកើតទៅទៀនរហូតមកដល់អាយុ15ឆ្នាំនេះ គឺដៃជើងទាំងនោះអត់មានលូតលាស់អីបន្តិចសោះឡើយសប្តាហ៍ថ្ងៃនាងផ្លាស់ទីបានដោយសារតែក្រុមគ្រួសារយកដាក់ក្នុងកឋុនជ័រហើយលើកទៅលើកមកជានិញអ្នកនៅក្នុងក្រុមគ្រួសារជួយងូតទឹកឲ្យជួយបញ្ចុកអាហារនិងជួយធ្វើកិច្ចការជាច្រើនទៀនយ៉ាងណាបើទោះបីជាកើតមកមានដៃមានជើងប្រុសមិនកើនដោយគេមែនតែនារីម្នាក់នេះមិនអាចអន់ស្រពន់ចិត្តទេ ផ្ទុយទៅវិញនាងរស់នៅបានដោយភាពសតិធិនិយមនិងរីករាយខ្លាំងណាស់ព្រមទាំងមានបំណងចង់បើកហាងលក់ទំនិញមួយរបស់ខ្លួនដើម្បីរកស៊ីថែមទៀនចាតាមរយៈរូបភាពនេះយើងឃើញថាពិតជាគួរឲ្យអាណិតនារីរូបនេះមែនទែនពេញក្រមុំអាយុ15ឆ្នាំហើយប៉ុន្តែរាងកាយសម្បទាគឺទំហំតូចដៃជើងកំរើកមិនបាន ខ្លួនតូចតែមួយពេលចង់ទៅណាមកណាតាល់តែក្រុមគ្រួសារលើកដាក់ក្នុងកឋុនជាប់បែបនេះដើម្បីលើកទៅមកឃើញហើយអាណិតខ្លោចចិត្តខ្លាំងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា